នៅក្នុងប្រទេសនីមួយនីមួយគេអាចរីកចម្រើនទៅបានដោយសារការលះបង់នៃវីរៈបរិជាតិរបស់គេវីរៈបរិជាតិរបស់គេយ៉ាងតិចបំផុតក៏មានគុណសម្បត្តិ2យ៉ាងទី1គឺបេះដូងស្មោះសរចំពោះប្រទេសជាតិពិតប្រាកដទី2គឺទស្សនវិស័យភ្លឺថ្លាដឹកនាំមុខដោយទស្សនវិស័យដែលបានពិចារណាប្រកបជាមួយនឹងហេតុផលច្បាស់លាស់ក្នុងការដាក់ជាដំណោះស្រាយសម្រាប់ជាតិរបស់គេអ្នកដឹកនាំជាតិយ៉ាងតិចបំផុតក៏ត្រូវមានគុណសម្បត្តិ2យ៉ាងដែរឥឡូវបងប្អូនកលេសទៅមើលការអប់រំរបស់គ្រូបង្រៀនការអប់រំរបស់គ្រូសាស្ត្រនិងទិន្នន័យផ្ដល់ដោយសង្គមទៅលើផ្នែកគំនិតនៃការគិតរបស់ប្រជាពលរដ្ឋខ្មែរតើប្រជាពលរដ្ឋខ្មែរហ្នឹងកូនខ្មែរហ្នឹងពេលដែលគាត់ទទួលបានទិន្នន័យហ្នឹងគាត់អាចខ្លាយទៅជាវីរៈបរិសុទ្ធជាតិបានដែរឬទេយ៉ាងតិចបំផុតក៏ជាមនុស្សដែលលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដោយសារដួងចិត្តរបស់ខ្លួនជាដួងចិត្តស្រឡាញ់ប្រទេសជាតិពិតប្រាកដខ្លួនលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីប្រយោជន៍ជាតិទាំងមូលគុណសម្បត្តិទី1របស់អ្នកដឹកនាំរដ្ឋគុណសម្បត្តិទី1របស់វីរៈបរិសុទ្ធជាតិទី2គឺទស្សនវិស័យភ្លឺថ្លាក្នុងការដឹកនាំរដ្ឋឥឡូវបងប្អូនពិចារណាគ្រប់កលែងទាំងអស់ចំណុចទាំង3ដែលផ្ដល់មូលដ្ឋានក្នុងការពិចារណាឲ្យប្រជាពលរដ្ឋទី1សាលារៀនទី2សង្គមទី3គ្រួសារគឺផ្ដល់ឲ្យប្រជាពលរដ្ឋនឹងគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនតែហ្មងវីរៈបរិសុទ្ធជាតិតើតើជាជនដែលគិតប្រយោជន៍ប្រទេសជាតិនឹងធំជាងប្រយោជន៍ផ្ទាល់ខ្លួនផ្ដើមចេញអំពីដួងចិត្តគិតប្រយោជន៍ជាតិធំជាងប្រយោជន៍ផ្ទាល់ខ្លួនបានคล้ายទៅជាវីរៈបរិសុទ្ធជាតិបានហើយនៅក្នុងស្រុកមួយមួយអត់ខ្វះវីរៈបរិសុទ្ធជាតិទេតើតើមានវីរៈបរិសុទ្ធជាតិបានប្រទេសគេអាចរីកចម្រើនទៅបានហើយឥឡូវបងប្អូនកលេចមើលស្ថានភាពជាក់ស្ដែងរបស់ប្រទេសយើងមើលគ្រួសារក៏ផ្ដល់ទិន្នន័យឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនណាពេលណាកូនចូលរួមក្នុងចលនានយោបាយអីគាត់ថាម៉េចឯងខែងក៏ទៅចូលរួមចលនានយោបាយនៅក្មេងអញ្ចឹងហើយដើរតាមគេប្រយ័ត្នងប់បើហែងចូលគណៈបណ្ណាធំធំទៅអែបអបគេទៅរកខ្សែលហោបានធ្វើធំតែហ្មងទៅឲ្យវាធូរដល់គ្រួសារគាត់អប់រំតែអញ្ចឹងហើយសង្គមមនុស្សក៏និយាយគ្នាអញ្ចឹងដែរពេលណាវាទៅជួបគ្នាវាអីគេនិយាយតែរឿងអញ្ចឹងធ្វើម៉េចក៏ដោយយើងផងញៀនឲ្យទៅចេះទៅចេញពីសាលាវិញទៅរកការងារបានធ្វើខ្ពង់ខ្ពស់ហើយចឹងទៅដោះស្រាយតែជីវភាពគ្រួសារយើងទៅចប់បញ្ហាតែប៉ុណ្ណឹងទៅដល់សាលារៀនក៏និយាយភាសាហ្នឹងដែរអញ្ចឹងសួរថាតើពួកយើងម្នាក់នេះក្នុងចំណោមប្រជាពលរដ្ឋជាង13លាននាក់នេះ74លាននាក់នេះសួរថាតើអ្នកណាមួយនឹងទៅជាវីរៈបុរសជាតិសម្រាប់ជាតិយើងពីព្រោះម្នាក់ភ្ជាប់មកតែប្រយោជន៍ចោះខ្លួនគ្រប់គ្រប់គ្នាអញ្ចឹងកើតកូនប្រាច់មកមួយអញ្ចឹងចាំមើលកូនមីស្អុកវាមិនទាន់កើតអ្ហាកូនមីស្អុកនោះវាមិនទាន់កើតទេឥឡូវចាំមើលកូនមីក្អែកម្ដងកូនមីក្អែកកើតមកអញ្ចឹងទៀតកូនមីក្អែកនោះកើតមកអញ្ចឹងទៀតកូនអាណាបងប្អូនដាក់សំណួរសួរមកកូនអាណាគេនៅក្នុងប្រទេសខ្មែរនោះតែកើតមកវាមិនគិតប្រយោជន៍ចោះខ្លួនវាចាប់ដើមគិតពីប្រយោជន៍ជាតិរបស់វាតើកូនពីណាគេកូនអ្នកស្រែកូនអ្នកចំការកូនអ្នកមានអ្នកក្រកូនបញ្ញវន្តកូននិស្សិតកូនពីណាគេដែលអាចខ្លាយទៅជាវីរៈបរិសុទ្ធជាតិបើម្នាក់ភ្ជាប់មកនៅតែប្រយោជន៍ផ្ទាល់ខ្លួនសូម្បីតែអ្នកដែលថាតាំងខ្លួនជាអ្នកធ្វើបុណ្យទៅហើយហ្នឹងក៏នៅតែរឿងប្រយោជន៍ផ្ទាល់ខ្លួនដែរតែធ្វើកឋិនដើម្បីឲ្យអញកើតជាតិក្រោយហ្នឹងស្អីណាណោះម្នាក់ធ្វើបុណ្យហើយហ្នឹងចឹងទៀតហើយបងប្អូនពិចារណាតើតរកពីណាមួយដែលគិតប្រយោជន៍ជាតិជាប្រយោជន៍ផ្ទាល់ខ្លួនបានមានអ្នកខ្លះគេនិយាយថាម៉េចទេគេនិយាយថាជាទ្រឹស្ដីវានិយាយនឹងត្រូវហើយប៉ុន្តែគ្មានអាណាធ្វើកើតទេមានព្រះសម្មាសម្ពុទ្ធទៅធ្វើកើតហើយយើងមិនមែនព្រះសម្មាសម្ពុទ្ធណាទៅធ្វើម៉េចកើតវាមិនដល់ថ្នាក់ដាច់ទេអារឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងប៉ុន្តែវាតូចជាងប្រយោជន៍ជាតិវិរៈបរោះគឺអញ្ចឹងអ្នកដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនវាមិនដែរហ៊ានងាប់ដើម្បីប្រយោជន៍ជាតិទេមិនដែរហ៊ានងាប់ដើម្បីប្រយោជន៍អ្នកដទៃទេអ្នកខ្លះគេនិយាយថាម៉េចទេបើសិនណាជាយើងលែងគិតប្រយោជន៍ផ្ទាល់ខ្លួនហើយមនុស្សលែងគិតអីទាំងអស់វាមិនដែរតែគិតប្រយោជន៍អ្នកដទៃបើប្រយោជន៍ផ្ទាល់ខ្លួនវាមិនគិតផងវាតែគិតប្រយោជន៍អ្នកដទៃរបៀបម៉េចមនុស្សតើគិតប្រយោជន៍ផ្ទាល់ខ្លួនបានវាគិតប្រយោជន៍អ្នកដទៃកើតអញ្ចឹងអ្នកដឹកនាំរដ្ឋមួយតើតែមនុស្សនឹងចង់បានមនុស្សនឹងប្រកបដោយតណ្ហាហ្មងគូថាចង់បានជានិច្ចកាលបានដឹកនាំប្រទេសទៅរីកចម្រើនបងប្អូនពិចារណាមើលមនុស្សតែវាចង់បានសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនរបស់វាណាវាមិនដែរហ៊ានងាប់ដើម្បីប្រយោជន៍ពីណាគេទេឧទាហរណ៍ថាទឹកកោះមាសឥឡូវគេថាបើកោះមាសនឹងបានមកប្រហែលថា10តោនបើកោះមាសនឹងបានមកងាប់ហែងហែងងាប់អត់ងាប់ធ្វើអីបើកោះបានមកអញងាប់ក៏ដែរចាំបាច់កោះយំធ្វើអីឃើញទេពួកវាគិតប្រយោជន៍ផ្ទាល់ខ្លួនវាកោះបានមកយកមកស៊ីហើយចុះបើអាអ្នកកោះហ្នឹងវាងាប់គ្រូទាយគេថាអញ្ចឹងណាឥឡូវកោះបានក៏ទៅហែងនឹងកោះហើយឈឺងាប់អានកោះបានហើយព្រមអត់វាព្រមទេពួកអីពួកកោះមកយកមកស៊ីយកមកសបាយហើយកោះមកដើម្បីងាប់វាកោះអត់ប៉ិនបើអ្នកគិតប្រយោជន៍ជាតិវិញវិញយាយថាម៉េចទេឲ្យតែកោះបានមកយកមកឲ្យជាតិអញរីចម្រើនអញងាប់ក៏បានដែរឃើញទេអ្នកដែលគិតពីប្រយោជន៍អ្នកដទៃទេដែលហ៊ានងាប់ដើម្បីប្រយោជន៍អ្នកដទៃពួកអ្នកគិតប្រយោជន៍ចោះខ្លួនវាមិនដែរហ៊ានងាប់ដើម្បីប្រយោជន៍ចោះខ្លួនវាទេងាប់ទៅវាបានអីវាបានប្រយោជន៍ចោះខ្លួនណាទៀតវាលាយហើយអញ្ចឹងនៅលើលោកនេះតើតាពួកអ្នកមានប្រយោជន៍ចោះខ្លួននឹងស្ដើងតែហ្មងគាត់មិនដែររវល់នឹងរឿងប្រយោជន៍ចោះខ្លួនគាត់ទេពួកអីពួកក្នុងដួងចិត្តរបស់គាត់គិតតែពីប្រយោជន៍អ្នកដទៃ
ដោយម្ដាយអញ្ចឹងគាត់ហ៊ានស្លាប់ដើម្បីគ្រួសាររបស់គាត់ពួកអីពួកគាត់ចាត់ទុកគ្រួសាររបស់គាត់នឹងវាធំជាងអាយុជីវិតរបស់គាត់ទៀតហេតុអីមកគាត់គិតអញ្ចឹងវាមិនមែនរឿងគិតទេវារឿងចិត្តនឹងវាបណ្ដាលហ្មងវាស្វ័យប្រវត្តិអញ្ចឹងហ្មងណែអ្នកដឹកនាំរដ្ឋនៃប្រទេសមួយមួយជាពិសេសគឺប្រទេសដែលកំពុងតែធ្លាក់ចុះណាប្រទេសកំពុងតែចុះក្នុងរណ្ដៅណាទោះតែមានវិរៈរបស់ជាតិនឹងដែលមានបេះដូងសង្គ្រោះនឹងទៅយឹតយងទាញយកមកវិញមិនទៅរួចប្រទេសយើងសពថ្ងៃស្ថិតក្នុងស្ថានភាពបែបហ្នឹងមាត់ជ្រោះមកបងប្អូនមាត់ជ្រោះល្អចុះទៅក្នុងជ្រោះរហូតទៅហ្មងបងប្អូនរៀនមើលបន្តិចប្រទេសយើងស្ថិតនៅក្នុងស្ថានភាពហែកហួរដោយសារប្រយោជន៍ផ្ទាល់ខ្លួន